30ម៉ឺនឈុត40ម៉ឺនជាប្រភេទតតោកបងមើលទៅដូចអឺសាច់វាមើលទៅយើងគិតថាឡតដូចឡតហ្នឹងតែអានេះគេមិនហៅឡតទេគេហៅកដោកកដោកហ្នឹងវាថ្លៃវាថ្លៃដោយសារអញ្ចឹងបាទបងប្អូនអត់ងាយយកមកលក់ដោយសារអីបកថ្លៃបងបងគាត់ថាហឹមថ្លៃម៉េះថ្លៃជាងឡតថ្លៃមែនបងនេះហ៎បងអូនជាវអានេះជូនណាចំណេញតិចណាស់ព្រោះងាយចំណេញទេអញ្ចឹងបងប្អូនយកមកនេះដើម្បីថាឲ្យឲ្យបងមានមានបងសួរមានដែរអញ្ចឹងណាប្រភេទតដោកនេះតម្លៃ30ម៉ឺនឈុតណាមួយឈុតបងនិយាយមួយឈុតនេះ40ម៉ឺនមួយឈុតនេះហើយប្រភេទនេះគឺយើងដាក់ស៊ុំនេះស៊ុំជាប្រភេទដែកអ៊ីណុកសុតដែកអ៊ីណុកដែកអ៊ីណុកហ្នឹងល្អដូចដែកអ៊ីណុកប្រភេទខ្សែកដែលបងអូនដាក់ជាវជូនបងបងពីមុនពីមុនហ្នឹងនឹងដូចគ្នាសាច់ល្អអញ្ចឹងបើសិនជាបងចង់បានប្រភេទកដោកនេះឈុតកដោកនេះគឺវីដេអូនេះតែថ្មីឯទី1ឯហើយពីមុនដែរបង្ហាញ30ម៉ឺន40ម៉ឺនអញ្ចឹងបើបងស្រឡាញ់មួយណាក៏បានដែរនេះប្រភេទជាឡជាឡធម្មតាឯនេះមិនមែនឡពិសេសអីទេនេះឡធម្មតានេះបានឡពិសេសគេនេះឡពិសេសគេនេះសាច់អញ្ចឹងណាបងអញ្ចឹងឈុត40ម៉ឺននេះមានឡតហើយនឹងកដោកដោកហ្នឹងពីអញ្ចឹងណាវាចប៉ែចប៉ែអញ្ចឹងណាបងនេះសាច់ជានិយាយទៅសាច់ពីរហ្នឹងដូចគ្នាតាថ្មដូចគ្នាអញ្ចឹងបើសិនជាបងចង់បានប្រភេទខ្សែនេះហើយនឹងខ្សែនុកនេះអឺមួយនេះ30ម៉ឺនមួយនេះ40ម៉ឺនបាទអញ្ចឹងបងបងស្រឡាញ់មួយណាអាច chat មកលេខ Telegram បងប្អូនណាហើយទីតាំងបងប្អូននៅផ្សារទូតពងផ្លូវ450តូ13 23មកបងឃើញផ្លាកមួយ print មួយដាក់ហៀកលីអីបងអញ្ចឹងអរគុណច្រើនបងបង។